បាទសូមគោរពអញ្ញាតនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គមYouTube បាទថ្ងៃនេះដែរវិលមកជួបគ្នាសាជាថ្មីជាមួយនឹងតំរុយឆ្នោតយូនថ្ងៃនេះបាទអញ្ចឹងឃើញថាថ្ងៃនេះបាទបងប្អូនមានលេខល្អៗដើម្បីចែកជូនពុកម៉ែបងប្អូនលេងកំសាន្តទៀតហើយបាទតែមុននឹងឈានចូលទៅដល់ការឲ្យតំរុយបាទឥឡូវយើងមកផ្ទៀងផ្ទាត់លទ្ធផលឆ្នោតបាទសម្រាប់ថ្ងៃនេះទាំងអស់គ្នាណាពុកម៉ែបងប្អូ
បាទតោះឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទបាទជាហេហេមែនតើលេខនឹងបងប្អូនបាទអញ្ចឹងឃើញថាយើងចូលចំតែម្ដងស្រោម 9 បាទអញ្ចឹងគឺយើងអត់បានចូលទេយើងចូលបានចំតែស្រោម 9 មួយគ្រាប់ទេណាបងប្អូនបាទហើយសម្រាប់លេខ 3 ខ្ទង់ក៏ដូចគ្នាបាទសម្រាប់លេខនេះគឺអត់បានចូលដូចគ្នាបាទហើយសម្រាប់លេខអុកខ្ទង់ក៏ដូចគ្នាដែរបងប្អូនបាទសម្រាប់លេខអុកខ្ទង់បាទគឺយើងអត់បានចូលដូចគ្នាណាវាជាស្ដាយមែនតើសម្រាប់ល្ងាចនេះបាទប៉ុន្តែយើងចូលចំបានមួយគ្រាប់ដែរបាទគឺចំស្រោម 9 ពហោណាអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបាទដែលតែតែនិយមលេខ 2 ខ្ទង់បាទសង្ឃឹមថាពុកម៉ែបងប្អូនបាទនឹងបានចូលគ្រប់គ្រប់គ្នា បាទអញ្ចឹងការផ្ទៀងផ្ទាត់លទ្ធផលឆ្នោតម៉ោង 109 កៅគុតណាបងប្អូនបាទអញ្ចឹងឲ្យ 409 កៅគុតចេញ 409 7ណាបងប្អូនបាទពិតជាសោកស្ដាយមែនតើបាទហើយសម្រាប់មួយខ្ទង់ទៀតបាទគឺឲ្យ104 មួយគុនបាទ104 មួយគុនច្បាស់ជាមាន 409 ណាបងប្អូនបាទអញ្ចឹងឲ្យ 409 ចេញ 311 បាទពិតជាសោកស្ដាយមែនតើបាទហើយចំពោះលេខអុកខ្ទង់វិញដែរបងប្អូនបាទចំពោះលេខអុកខ្ទង់យើងចូលបានច្រើនយប់នេះណាយើងចូលបានរហូតដល់ដល់ 4 ខ្ទង់ បាទអញ្ចឹងយើងចូលបានខ្ទង់20បាទយើងចូលបាន20 4 ប៉ះអានិង 29 ប៉ះអាបាទហើយនឹងខ្ទង់ចិត្តបាទចូលបានចិត្ត3 ប៉ះ3ជាមួយនឹងចិត្ត7ប៉ះដែរណាបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូនដែលតែងតែនិយមលេងលេខអុកខ្ទង់បាទសង្ឃឹមថាបងប្អូនបាទនឹងបានចូលគ្រប់គ្រប់គ្នាណាបងប្អូនបាទអញ្ចឹងការផ្ទៀងផ្ទាត់លទ្ធផលឆ្នោតម៉ោង 6 កន្លះគឺមានតែប៉ុណ្ណឹងបងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរបា